គឺសួស្តីបងប្អូនថ្ងៃហ្នឹងខ្ញុំបានមកអឺហាងធ្វើធ្មេញមួយកន្លែងបាទដែលមានទីតាំងស្ថិតនៅក្បែរវត្តស្ទឹងមានជ័យបាទវត្តសង្ក្រាន្តព្រំបាទពីស្ពានមកនេះវានៅខាងឆ្វេងដៃបាទពីស្ពានមកវិញនៅខាងឆ្វេងដៃបាទហើយអឺពេទ្យធ្មេញហ្នឹងគឺមានឈ្មោះថានគរភ្នំបាទ អានេះខ្ញុំជូនបងអូនខ្ញុំមកបាទហើយគាត់បានដាក់កន្លែងហ្នឹងពីរដងហើយគឺមានគុណភាពល្អតែម្ដងមានសេវាកម្មល្អមានបុគ្គលិកគ្រូរាយរាក់ទាក់បាទមានកន្លែងចតម៉ូតូល្អត្រឹមត្រូវមានសន្តិសុខយាមកាមម៉ូតូបាទបាច់ភ័យបាច់ភ័យបាច់អីថាបាត់របស់របររបស់បាត់ម៉ូតូអីទេបងប្អូនបាទអឺ ទីតាំងកន្លែងនេះកលាយចូលទៅដល់ខាងក្នុងនេះវិញគឺមានថាសុខភាពល្អតែម្ដងបាទមានលោកគ្រូពេទ្យអ្នកគ្រូពេទ្យរងចាំទទួលស្វាគមន៍គឺល្អតែម្ដងបាទគ្រូពេទ្យបាទគាត់យកចិត្តទុកដាក់តែម្ដងបាទគាត់អាចមកសួរបាទបាទបងប្អូនអាចមើលកន្លែងនេះយើងមានអនាម័យមែនទែនសំបីតែអឺកន្លែងគេថាកន្លែងចូលក៏មានស្បែកជើងសម្រាប់ផ្លាស់ប្ដូរបាទមានកញ្ចាប់បាទសម្រាប់ឲ្យបងចាប់អត់អាចចាប់នឹងដៃបានទេបាទគឺមានអនាម័យល្អតែម្ដងបាទមានសេវាកម្មរុះរាយរាក់ទាក់បាទបាញ់មើលពីកន្លែងចូលគឺមានថាសុខភាពល្អតែម្ដងមានម៉ាស៊ីនត្រជាក់បាទមានកន្លែងអង្គុយបាទមានវីដេអូបាទល្អហើយកន្លែងបែបនេះមានថាសុខភាពល្អតែម្ដងបាទបងប្អូនត្រូវការអាចអញ្ជើញមកកន្លែង